រុស្ស៊ីសម្រេចហាមប្រធាននាយកប្រដ័យអាមេរិកលោកចៅបៃដិននាយករដ្ឋមន្ត្រីកាណាដានិងមន្ត្រីជាន់ខ្ពស់អាមេរិកជាន់ទឹកដីរបស់ខ្លួនទៀតហើយបងប្អូនជាទីគោរពរាប់អានរុស្ស៊ីមិនអោយលោកប្រធាននាយកប្រដ័យលោកចៅបៃដិនក៏ដូចជាមន្ត្រីជាន់ខ្ពស់នានាក៏ដូចជាបណ្ដាប្រទេសមួយចំនួនដាក់នៅក្នុងបញ្ជីខ្មៅនិងមិនអោយជាន់ទឹកដីរបស់រុស្ស៊ីនោះទេវាពាន់ជាមួយនឹងលោកប្រធាននាយកប្រដ័យគឺលោកពូទីនណែល